បាទហ្នឹងហើយអឺមានពាក្យដែលគេចំណាំនិយាយថាណាគេថាអ្នកធ្វើការគេមានពេលសម្រាកសៅរ៍អាទិត្យឬក៏អ្នកធ្វើការគេបានរៀបចំខ្លួនតែងខ្លួនអីស្អាតស្អាតអីចឹងណាបាទហ្នឹងហើយអឺបើសម្រាប់ពូវិញអ្នកលក់នំពូគាត់ថានិយាយទៅមិនថាធ្វើការឬក៏លក់ដូរទេស្អាតស្រ័យលើយើងអញ្ចឹងណាតែសម្រាប់ពូលក់នំក៏ពូមានពេលសម្រាកដែរថ្ងៃច័ន្ទពូសម្រាកមួយថ្ងៃហើយបើនិយាយពីការថាអ្នកធ្វើការគេបានទៅលុយស្អាតស្អាតរៀបចំខ្លួនអីស្អាតស្អាតអញ្ចឹងអាហ្នឹងក៏វាអាស្រ័យលើបុគ្គលដែរទេវាមិនចាំបាច់ថាដល់អ្នកធ្វើការទេដូចយើងរកស៊ីអញ្ចឹងយើងចេះរៀបចំខ្លួនតុបតែងខ្លួនឲ្យវាបានមើលទៅអឺស្អាតបាតក៏កាន់តែល្អហើយជាងលក់ដូរមានពេលសម្រាប់ឲ្យខ្លួនឯងឬក៏មានពេលវេលាដើម្បីអឺគិតគូរពិសុខភាពខ្លួនឯងក៏ជារឿងមួយដែលល្អដែរអញ្ចឹងមិនមែនចាំបាច់ដល់តែអ្នកធ្វើការឬអ្នករកស៊ីដែលយើងអាចថាវាខុសគ្នាណាតែបើយើងអាចរៀបចំបានមិនថារកស៊ីឬធ្វើការទេយើងរកស៊ីក៏យើងមានពេលសម្រាកយើងរកស៊ីក៏យើងរៀបចំខ្លួនបានអញ្ចឹងអឺថ្ងៃនេះពូមាននំពីរមុខមានអាកោហើយនិងបាញ់បែវតែថ្ងៃនេះបាញ់បែវរៀបហើយនៅសល់អាកោអាកោយើងមានអានេះលកតយហើយអានេះដូរអញ្ចឹងយើងមានប្រអប់ប្រអប់តូចនិងប្រអប់ធំអញ្ចឹងមានពីរខ្នាតថ្ងៃហ្នឹងណាថ្ងៃហ្នឹងមានពីរមុខដែរអញ្ចឹងបើសិនជាមានបងប្អូនពូមានទៅការចង់ហូបអីប្រហែលជាម៉ោង1ជីលក់បាទអរគុណ។